share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាអាសនាបាបលោកស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតតែខ្ញុំឆ្លៀតមកនិយាយជាសាធារណៈអីខ្ញុំសូមកោតសរសើរក្រុមអ្នកវិទ្យាសាស្ត្របច្ចេកវិទ្យាខ្មែរដែលអាចផលិតកម្មវិធីមួយបានណាកុំប្រើតែរបស់គេពេកប៉ុន្តែបើខ្ញុំកោតទោសបើប្រើកម្មវិធីនឹងក្នុងផ្លូវទុច្ចរិតប្រធានបទទី1អុកញ៉ាម៉ៅសុផានប្រហែលថ្ងៃនេះប្រធានបទក្តៅតែជុំវិញអុកញ៉ាទេខ្ញុំបែងចែកចេញជា2នៅក្នុងប្រធានបទទី1ទី1ខ្ញុំនិយាយអំពីការបោកប្រាស់មួយចរិយាដែលមនុស្សអត់ចាប់អារម្មណ៍តែខូចខាតទី2ខ្ញុំចោទជាសំណួរថាតើអុកញ៉ាខ្មែរបុស្សានៅកម្ពុជាអុកញ៉ាខកគិតតកខ្លាយជាអុកញ៉ាឬអុកញ៉ាខ្លាយជាគិតតកបើដល់មុននឹងខ្ញុំចូលទៅដល់អាចំណុចទី2នឹងសំខាន់នេះខ្ញុំនិយាយរឿងក្រៅពីអុកញ៉ាខ្ញុំតបចេញសិនយើងឃើញតែរឿងអុកញ៉ាបោកប្រាស់ដូចជា CIC ដូចជាអុកណាអុកញ៉ាណែយោងតាមលេខាមេដេលីតាំងសារដាដូចជាអុកញ៉ាណែលេងចំណាអុកញ៉ាលេងវត្ត្រាដូចជាណែជំនួយការហ៊ុនសែនឌួងតារាណែក៏ក្រុមហ៊ុនភូមិខ្មែរអីសាន់ត្រៃស៊ីសទាំងអស់ហ្នឹងប៉ុន្តែបងប្អូនណាការបោកប្រាស់យើងមិនមែនសំដៅតែលើតាអុកញ៉ាពួកមនុស្សបច្ចុប្បន្ននឹងឃើញអុកញ៉ាហ្នឹងគឺអុកញ៉ាបោកអុកញ៉ាបាញ់អុកញ៉ាហ្នឹងវាគួរឆ្លាតដែលខ្ញុំប្រើពីប្រមាថថាពីដើមអុកញ៉ាគឺគួរគោរពខុសគ្នាតាមពាក្យគោរពនឹងខ្លាចអុកញ៉ាបច្ចុប្បន្នគួរខ្លាចពីព្រោះអីពីព្រោះបើយោងតាមម៉ែនកំសែងគឺវាអុកញ៉ាបោកអុកញ៉ាបាញ់ហើយបើយោងតាមអេនជាអៀនអុកញ៉ាបច្ចុប្បន្នគឺរកស៊ីទុច្ចរិតជាមួយនឹងចូលដៃចូលជើងជាមួយនឹងពួកផ្ដាច់ការបានខ្លាចអុកញ៉ាបានថៃសាច់នេះនេះឥឡូវខ្ញុំដកអានឹងចេញទៅខ្ញុំមិនឲ្យតម្លៃទៅលើការបោកប្រាស់ទាំងអស់ពីព្រោះការបោកប្រាស់មិនចាំបាច់តទៅអុកញ៉ាឬជាក្រុមហ៊ុនប៉ុនស៊ីរបស់អាមេរិកឬក៏របស់អឺរ៉ុបដែលគេបោកប្រាស់កាលពី30-40ឆ្នាំមុនអ្នកខ្លះមិនមែនអុកញ៉ានៅក្នុងប្រទេសកម្ពុជាអ្នកបោកលុយគេខ្ញុំអត់គាំទ្រដែរអ្នកដែលខ្ចីលុយគេទោះ1000ក៏ត្រូវសងគេដែរ1000រៀលខ្មែរប៉ុន្តែយើងអារបស់វាគាត់ថាវាអាវាមានទំហំនៃការខូចខាតឆោវីទេវាមានអាទំហំនៃការខូចខាតទឹកនិងខូចខាតច្រើនទំហំខ្លះខូចខាតបុគ្គលបារាខាន់ខូចខាតបុគ្គលទៀតរកខ្ញុំបោកបនរធីរបស់រធីបោកខ្ញុំខូចខាតខ្ញុំនេះមានខ្លះខូចខាតជាទំហំសង្គមឧទាហរណ៍ដូចជាស្ថាប័នចូលដល់ក្រុមហ៊ុនអានឹងខូចខាតលើសពីសង្គមហើយអើលើសពីបុគ្គលហើយចេញជាកាត់ទៅគឺវាទៅជាបាត់អូក្រាក់តែហ្នឹងណាវាទៅជាបាត់លុះវាទៅជាបាត់ផ្ដាច់ទៀតទៅហើយដូចជា CIC នេះបោកប្រាស់ឃើញទៅជាអ្នករងគ្រោះជាសង្គមជាមហាជនដែរដូចជាក្រុមហ៊ុនភូមិខ្មែរជំនួយការហ៊ុនសែនដួងតារាអាហ្នឹងឃើញវាទៅជាសហគមន៍វាទៅជាសង្គមដូចជាលេងចណ្ណាអាហ្នឹងវាទៅជាសហគមន៍ដូចជាលេងនវត្រាបើយោងតាមតាំងសារតាអាហ្នឹងវាទៅជាសហគមន៍ព្រោះទិញផ្ទះបានដីទិញផ្ទះនៅភ្នំពេញថ្មីបានដីនៅស្រុកអរ៉ាល់នេះបានដីនៅភ្នំស្រង់ក្បែរម៉ង់កុងម៉ាអាហ្នឹងគឺសុទ្ធតែជារឿងបោកប្រាស់ណែប៉ុន្តែឥឡូវបងប្អូនខ្ញុំនិយាយមួយនិយាយការពិតអ្នកមនុស្សម្នាក់
នៅស្រុកខ្មែរដែលជាជនបោកប្រាស់ដ៏ធំបង្កគ្រោះថ្នាក់ដល់សង្គមហើយបង្កការខូចខាតទ្រង់ទ្រាយធំខំវាសនាអញ្ចឹងបានខ្ញុំសរសេរនៅនេះខ្ញុំថាអត់មាននរណាចាប់អារម្មណ៍មកហ៊ុនរឿងករណីនៅស្រុកអាមេរិកមានសាសនាមួយមេសាសនានោះមនុស្សជឿរហូតទៅជានិកាយមួយជាមេបោកប្រាស់នៅប្រទេសនេប៉ាល់ហ្នឹងដូចជាមានគេហៅថាប្រពុតតូចធ្លាប់មានប្រពុតតូចណាហើយមនុស្សទៅជឿនឹងរហូតបើថាមនុស្សជឿជឿសឹងថាតឡាការកាត់ទួតបានបងប្អូនទោះតែមានផុសតាមនេះច្បាស់លាស់លីវបរិយបងប្អូនតាំងពីរបបហ៊ុនទទួលបានផលចំណេញអ្វីពីខំវាសនាខ្ញុំមិនដឹងទេប៉ុន្តែបើនិយាយអំពីផ្លូវច្បាប់នឹងការបោកប្រាស់ហើយមនុស្សដតីមើលរំលងខ្ញុំនិយាយអញ្ចឹងខ្ញុំនិយាយយុត្តិធម៌យុត្តិធម៌បងប្អូនតិចតិចខ្ញុំបង្ហាញហេតុផលថាហេតុអីបានជាវាបង្កគ្រោះថ្នាក់វាមិនមែនជាគណៈបកទេបងប្អូនបើគណៈបកត្រូវតែជានយោបាយនយោបាយគឺត្រូវតែមានខ្សែនយោបាយទិសដៅមានរចនាសម្ព័ន្ធមានការរៀបចំរចនាសម្ព័ន្ធចុះបញ្ជីចូលរួមប្រកួតប្រជែងដណ្ដើមកៅអីកៅអីឃុំកៅអីខេត្តកៅអីស្រុកកៅអីតំណាងរាជកៅអីដឹកនាំអាហ្នឹងបើយើងនិយាយពីនយោបាយនយោបាយគឺទៅកាន់អំណាចនិយាយខ្លីចឹងបង្កើតគណៈបកនយោបាយគឺបង្កើតដើម្បីទៅកាន់អំណាចកាន់អំណាចពាក្យកាន់អំណាចមានអាក្រក់ទេមែនទេកាន់អំណាចបងប្អូនខ្លោចថាកាន់អំណាចមានពាក្យកក់វិព្រោះយើងដាន់ទៅនឹងអាប្រវត្តិសាស្ត្រអ្នកកាន់អំណាចវាសម្លាប់មនុស្សដូចជាប៉ុលពតអីជាដើមហ្នឹងអ្នកកាន់អំណាចវាសម្លាប់មនុស្សអញ្ចឹងមនុស្សវិញលើកកាន់អំណាចកាន់អំណាចមានអ្នកខ្វះដណ្ដើមខ្សែក្រវ៉ាត់ត្រូវតែដណ្ដើមអំណាចកាន់អំណាចអ្នកកាន់អំណាចអ្នកកាន់អំណាចដើម្បីយើងចង់ទៅដឹកនាំប្រទេសចង់កាត់នុវត្តអ្វីដែលជាទស្សនវិស័យរបស់យើងអ្វីដែលយើងចង់ឲ្យកម្ពុជាទទួលបានផលណាលីទៅតាមការគិតយើងចង់ជួយប្រជាជនទៅតាមទស្សនៈទៅតាមនៃគោលគំនិតរបស់យើងយើងមិនអាចធ្វើវាទៅបានទេបើយើងមិនកាន់អំណាចហើយដើម្បីយើងកាន់អំណាចបានយើងត្រូវតែយកអាគោលគំនិតរបស់យើងនឹងទៅបញ្ចុះបញ្ចូលមនុស្សឲ្យយល់ហើយមនុស្សនឹងយល់ហើយគឺគេបោះឆ្នោតឲ្យយើងមិនមែនបោះឆ្នោតដោយសារយើងជាព្រះទេគឺគេបោះដោយសារតែគេចង់ឲ្យយើងនឹងទៅបំរើអាគោលនយោបាយនេះវាបញ្ចុះតគេអានឹងគឺនយោបាយអត់មានខុសពីនឹងទេនេះនៅក្នុងប្រជាធិបតេយ្យគឺប្រជាជនម្នាក់ម្នាក់មានសិទ្ធិអំណាចនិងផលប្រយោជន៍អាសិទ្ធិអំណាចផលប្រយោជន៍នឹងមិនអាចប្រើរៀងរៀងខ្លួនទេពីព្រោះមនុស្សម្នាក់ម្នាក់ប្រើសិទ្ធិនិងអំណាចរៀងខ្លួនទៅអញក៏ស្ដាច់កាត់គ្នាពេញទៅហ្នឹងអញ្ចឹងគេត្រូវបកគលនឹងទៅឲ្យដែលគេហៅថាតំណាងតំណាងគឺមានប្រធានាធិបតីនាយករដ្ឋមន្ត្រីតំណាងរាជអានឹងគឺជាតំណាងបងប្អូនណាជាអ្នកនេះយកអំណាចរបស់យើងនឹងមកបំរើយើងវិញព្រោះតែយើងបាញ់និយាយពីរបបហ៊ុននេះរបបហ៊ុនអត់ទទួលបានអំណាចពីប្រជាជននេះដូច្នេះហើយបានជាគេយកគេប្រើអំណាចទៅកាប់ប្រជាជនតែប៉ិតគេយកអំណាចពីប្រជាជននឹងប្រជាជនឲ្យឲ្យយើងឲ្យយើងធ្វើនេះយកយើងទៅប្រើទៅការពារគាត់ទេតើដល់របបហ៊ុនអត់ទេគឺគេយកអំណាចនឹងសូរិយាស្រីទៅកាប់ប្រជាជនទៅយកជាមុខរបស់រុកស៊ីទៅលុបប្រទេសជាតិយោងតាម Global Witness នេះទៅលុបសមុទ្រទៅកាប់បំផ្លាញប្រៃឈើទៅលុបបឹងលុបស្ទឹងនេះទៅប្រព្រឹត្តអំពើអីផ្សេងផ្សេងរាជនីសំអាហ្នឹងគឺគេយកអំណាចទៅរកស៊ីលក់ប្រទេសជាតិវិញអានេះខ្ញុំខណ្ឌតែ
មកដល់ខ្ញុំត្រឡប់ទៅក្រុមវាសនាខ្ញុំត្រូវតែនិយាយខ្ញុំមិនអាចនៅឃើញមនុស្សល្ងងខ្លៅទទួលការបោកប្រាស់បានទេទួលនីតិរបស់គេហៅខ្មែរយើងគេថាណែគេហៅថាអ្នកមានរក្សាខ្សាច់ដូចសម្ពុតពត់ពីក្រៅអ្នកក្ររក្សាខ្លៅដូចសំពៅនៅសំបានណែអ្នកគេអ្នកមានរក្សាខ្សាច់ណែអើអ្នកប្រាជ្ញអ្នកមានអើអ្នកប្រាជ្ញអ្នករក្សាខ្លៅអ្នកមានរក្សាខ្សាច់ដូចសម្ពុតពត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅប្រជាជនល្ងងខ្លៅគឺជារឿងរបស់ប្រជាជនប៉ុន្តែយើងជាអ្នកប្រាជ្ញយើងត្រូវតែមានទូនីតិកតបកិច្ចជួយមនុស្សល្ងងខ្លៅដោយមិនដឹងថាមនុស្សនឹងដឹងគុណយើងឬក៏មនុស្សនឹងស្អប់យើងទេស្រីពេកខ្ញុំឧទាហរណ៍រឿងមួយនៅក្នុងទស្សនវិជ្ជាគេនិយាយរឿងកុមារអាយុ3ឆ្នាំនិងយើងអាយុពេញវ័យ20ឆ្នាំដើរក្នុងព្រៃវាឃ្លានយើងទៅធ្វើម៉េចយើងបេះផ្លែឈើឲ្យវាស៊ីយើងរកទឹកឲ្យវាផឹកក្មេងអាយុ2ឆ្នាំ3ឆ្នាំណាទូនីតិរបស់យើងអត់ត្រូវការវាដឹងគុណយើងទេក្មេងអាយុ1ឆ្នាំ2ឆ្នាំវាត្រូវការផឹកវាត្រូវការស៊ីវាត្រូវការដេកអត់ត្រូវការដឹងគុណយើងទេប៉ុន្តែបើយើងមិនធ្វើយើងខុសយើងមានទោសយើងខុសយើងមានទោសមែនទេយើងមិនអាចទៅបន្ទោសថាឯង2ឆ្នាំ3ឆ្នាំហើយមិនចេះរកស៊ីខ្លួនឯងអត់ទៅមកពីឯងវាក្មេងទៅមិនជួយបលែងមកអត់ឯងបន្ទោសបានទេយើងមិនអាចទៅនិយាយថាអូប្រជាជនហ្នឹងល្ងងតែចាញ់បោកខឹមវាសនាឯនេះវាទៅមានរឿងអីអញ្ចឹងទៅយកលុយទៅចូលមានទៅចង្កាយហ្នឹងអាហ្នឹងមកពីអាហ្នឹងម៉ៃអើមិនចេះបន្តអត់ទេទូនីតិរបស់រដ្ឋគឺការពារពួកអាល្ងងហ្នឹងការពារពួកល្ងងហ្នឹងមែនទេទោះអ្នកនោះពេញចិត្តយើងក៏ដោយមិនពេញចិត្តយើងក៏ដោយអរគុណយើងក៏ដោយមិនអរគុណយើងក៏ដោយយើងបំពេញកាតព្វកិច្ចរបស់យើងចាញ់នេះហេតុផល3យ៉ាងច្បាស់បងប្អូនកលិចបងប្អូននិយាយទៅណាគឺឃើញច្បាស់តែម្ដងខ្ញុំនិយាយរឿងខឹមវាសនាតើគាត់ចាប់ផ្ដើមចំណុចទី1និយាយច្បាស់តើគាត់ចាប់ផ្ដើមធ្វើនយោបាយពីចំណុចណាហើយមិនខ្ញុំសួរអញ្ចឹងមានន័យថាពីការចាប់ផ្ដើមធ្វើនយោបាយរបស់គាត់គាត់ខ្លាយទៅជាអ្នកមានទ្រព្យលាក់មុខណាជាអ្នកមានទ្រព្យលាក់មុខមួយបងប្អូនមានអុកញ៉ាខ្លះគ្រាន់តែពួកយកមុខសម្បើមទេបើនិយាយអំពីលុយតិចជាងខឹមវាសនាទេប៉ណ្ណាសានបងប្អូនមានឃើញការធ្វើនយោបាយរបស់គាត់គឺរួចផុតអំពីការចាប់អារម្មណ៍នៃប្រព័ន្ធច្បាប់ទាំងអស់រួចផុតពីការចាប់អារម្មណ៍នៃប្រព័ន្ធច្បាប់ទាំងអស់ហើយមនុស្សដែលរកស៊ីរួចផុតអំពីការចាប់អារម្មណ៍នៃប្រព័ន្ធច្បាប់គឺបញ្ជាក់អំពីឯករាជ្យភាពនៅក្នុងការត្រួតត្រានិងកេងចំណេញទៅលើជនស្រោត្រង់កេងចំណេញទៅលើមនុស្សដែលអត់មានបញ្ញាកេងប្រវ័ញ្ចប្រើប្រាស់ពួកគេឬក៏បោកប្រាស់ពួកគេខ្ញុំសួរបងប្អូនមានអង្គការខ្លះមានដីតិចជាងខឹមវាសនាទេបងប្អូនទៅសើបឲ្យរបបហ៊ុនសើបទ្រព្យសម្បត្តិដីធ្លីរបស់ខឹមវាសនាកុំច្រឡំណាសៀមរាបអាចំការគាត់ហ្នឹងបានមកពីណាហើយតែបានមានចំការធំហ្នឹងសៀមរាបក៏មានកពតក៏មានកែបក៏មានរតនគិរីក៏មានមណ្ឌលគិរីក៏មានទូទាំងប្រទេសបានមកពីណាបានមកពីណា
យើងថាបានមកពីការរកស៊ីអ្នកណាក៏ចេះថាដែរអាហ្នឹងនោះមែនទេប៉ុន្តែការរកស៊ីរកស៊ីអីការរកស៊ីអីហេតុអីអូទេអត់ថាមនុស្សពេលមានឡានគេថាឡានតម្លៃ 100,000 ដុល្លារសួរថាចុះឡានហ្នឹងបានមកពីណាបានមកពីការរកស៊ីរកស៊ីអ្នកណាក៏ចេះថាដែរប៉ុន្តែសួរថារកស៊ីអីកសិករជាដែរគេយើងមិនអាចរកស៊ីមួយថ្ងៃទៅទិញឡានតម្លៃ 100,000 ដុល្លារបានទេប៉ុន្តែបើសិនជាយើងធ្វើការបោកប្រាស់មួយថ្ងៃយើងអាចទិញបានឡាន 100,000 ដុល្លារយ៉ាងម៉េចបោកប្រាស់គឺបោកប្រាស់លុយអ្នកដតីបើសិនជាមួយថ្ងៃហ្នឹងយើងអាចឲ្យអ្នកដតីអ្នកមានណាមែនទេគ្រប់ត្រឬក៏ចូលលុយទៅយើងគ្រប់ 200,000 ដុល្លារយើងអាចយកលុយទៅទិញឡានហ្នឹងបានចំណុចមួយច្បាស់ណាបងចំណុចមួយនិយាយអំពីទ្រព្យសម្បត្តិណាទ្រព្យសម្បត្តិកម្មវិសនាដែលមានទូទាំងប្រទេសកម្ពុជាបង្ហាញអំពីការបោកប្រាស់អានឹងគេអត់មាននិយាយអំពីអីទេគេនិយាយអំពីអានឹងឯងសួរថាបោកប្រាស់នោះណាបោកប្រាស់អ្នកគ្រប់ត្រគេសួរថាអ្នកគ្រប់ត្រស្ម័គ្រចិត្តតើមិនមែនទេអ្នកស្ម័គ្រចិត្តគឺជារឿងផ្សេងមិនមែនជីវភាពកាទៀនទេស្រាវជ្រាវបើសិនជាគេស្រាវជ្រាវទៅបាត់ដឹងថាវាមិនវាមិនមែនជាការស្ម័គ្រចិត្តអាបងវិភាកទានប៉ះអានឹងជារឿងធម្មតាទេមក10ដុល្លារ20ដុល្លារខ្លះមួយខែគេចូល100ដុល្លារអានឹងគឺជារឿងធម្មតាទេប៉ុន្តែវាមានចំណងអីមួយវាអាចមានចំណងអីមួយតំណាក់តំណងនៅក្នុងការបោកប្រាស់ប្រព័ន្ធវាទៅជាប្រព័ន្ធមួយដែលអត់មានអ្នកដឹងបងប្អូនទៅស៊ើបមើលទាំងអស់ហ្នឹងអញ្ចឹងឥឡូវខ្ញុំចောက်ជាសំណួរចំណុចទី2អានេះចំណុចទី1ខ្ញុំនិយាយអំពីគាត់បានទ្រព្យសម្បត្តិពីណាមកទូទាំងប្រទេសដីធ្លីដោយមិនគិតអំពីលុយគាត់មកដឹងជាហិរញ្ញវត្ថុគណៈបកដឹងទៅណាគេទៅណានៅណាមានណាលុយគាត់ប្រហែលឆ្នាំនេះតើអ្នកណាដឹងថាគាត់យកទៅណាមួយខ្ញុំនិយាយអំពីទ្រព្យសម្បត្តិដែលមានអាហ្នឹងឯងដែលកើតអំពីការបោកប្រាស់លីគីស្មីទី2ខ្ញុំនិយាយអំពីជនរងគ្រោះបងប្អូនយើងនាំគ្នាទៅកោតទោសក្រុមហ៊ុនដូចជាក្រុមហ៊ុនភូមិខ្មែរក្រុមហ៊ុនលេងចណាក្រុមហ៊ុន CIC អានេះបោកប្រាស់មនុស្សដោយសារតែវាសន្យាផ្ដល់ផលចំណេញរៀបដាក់10,000កា1,000ដាក់20,000កា2,000អីចឹងទៅនេះហើយមនុស្សដែលយកលុយទៅដាក់ដូចជាក្រុម CIC លេងចណាឬក្រុមហ៊ុនភូមិខ្មែររបស់ឌួងតារាយហ្នឹងមនុស្សរំពឹងដល់តែពេលលុយរបស់បានគេទៅជាការបោកប្រាស់មួយប្រអើដល់ប្រពន្ធនោះវិចលុយខ្ចប់លុយរត់ទៅយើងឬក៏យកលុយទៅទិញដីទៅនេះចែកគ្នាចែកបោកប្រាស់អាងតែខ្លួនឯងមានអំណាចអាងតែជាជំនួយការរបស់ហ៊ុនសែនហ្នឹងអត់មានអាណាហ៊ានធ្វើអីហ៊ានធ្វើរឿងបោកប្រាស់ប្រជាជនហ្នឹងអាហ្នឹងមនុស្សក្តៅក្រហាយប៉ុន្តែបើយើងនិយាយពីទំហំជនរងគ្រោះទំហំជនរងគ្រោះមានតិចជាងកម្មិសនាទេគាត់ថាអាមួយដាក់លុយដោយរំពឹងតាមសន្យាទទួលបានលុយជាមុខរបរដល់កម្មិសនាដាក់លុយដោយស្ម័គ្រចិត្តដោយអត់រំពឹងចង់បានលុយនឹងមកវិញដូចជាលក្ខណៈបោកប្រាស់នៅរឿងព្រះនៅអាមេរិកប្រហែលគេនិយាយរឿងនឹងរឿងប្រពុតតូចនៅនេប៉ាល់អានោះមានទោសណាបងប្អូនចំណុចទី3តើផលប៉ះពាល់ធំអានេះខ្ញុំនិយាយពីផលប៉ះពាល់
ទ្រង់ទ្រីប្រៀបទៅនឹងក្រុមហ៊ុន CIC ឬក្រុមហ៊ុនលេងចណាក្រុមហ៊ុននៅភូមិខ្មែរអីប៉ុន្តែបញ្ជាក់ពីផលប៉ះពាល់ធំផលប៉ះពាល់ធំតើគណៈវិសាប្រើវិធីអីបើពុំមានដឹងថាគណៈវិសាក៏ប្រើវិធីអីដើម្បីបោកប្រាស់ឲ្យមនុស្សមិនចាប់អារម្មណ៍ឬក៏មនុស្សដឹងដែរប៉ុន្តែមិនមែនរដ្ឋាភិបាលមិនដឹងទេប៉ុន្តែដោយសារតែវាអត់ប៉ះហ៊ុនសែនមែនទេហ៊ុនសែនអ្នកណាអាចដុតប្រទេសជាតិកម្ពុជាអាចប៉ះប្រជាជនខ្មែររាប់លានអ្នកអាចនេះសឹងតែនិយាយឲ្យជ្រុលហួសហេតុនិយាយលេងតែសឹងតែមានអ្នកណាទៅសម្លាប់ប្រជាជនខ្មែរហ្នឹងមកចម្រៀងនគរក៏ហ៊ុនសែនមិនឈឺក្បាលដែរកុំឲ្យតែជេរគាត់កុំឲ្យតែប៉ះគាត់បញ្ចោតគាត់តាមអំណាចគាត់ដូចគឹមវាសនាគាត់អត់មានទៅប៉ះហ៊ុនសែនទេគាត់ធ្វើកិច្ចពីហ៊ុនសែនឡូនហ្នឹងគាត់ធ្វើដើម្បីការពារទ្រព្យសម្បត្តិរបស់គាត់តែណៃលីប៉ុន្តែឥឡូវយើងសួរថាតើគឹមវាសនាប្រើវិធីអីប្រើវិធីអីដើម្បីលាក់បាំងបន្លំការបោកប្រាស់ដ៏ធំនេះដែលធ្វើឲ្យមនុស្សស្ទើរតែពេញលកអត់មានអ្នកណាចាប់អារម្មណ៍ទៅលើការបោកប្រាស់របស់គាត់សោះណាអរមិតាបងគឺគាត់ប្រើវិធីឈ្កួតបងប្អូនជ្រុលនិយមឈ្កួតជ្រុលនិយមអាគំនិតឈ្កួតជ្រុលនិយមនៅក្នុងគណៈបកណាក៏មានដែរយើងមិនអាចដាក់ទោសបានទេអានឹងគឺវាអត់មានឥទ្ធិពលអីព្រោះវាជាមកក្តាប់ទោសដូចខ្ញុំនិយាយហ្នឹងគឺវាសនាគឺចាត់ទុកជាជ្រុលនិយមប៉ុន្តែយើងមិនអាចដាក់ទោសគាត់ដោយសារទស្សនវិជ្ជាដោយសារគំនិតរបស់គាត់បានទេប៉ុន្តែត្រូវមើលផលបើសិនជាអាទស្សនៈហ្នឹងវាកើតជាការបោកប្រាស់វាជ្រុលនិយមប៉ុន្តែវាកើតជាការបោកប្រាស់នេះអានឹងមានទោសគេអត់ដាក់ទោសជ្រុលនិយមទេគេដាក់ទោសគំនិតតែគាត់មានគំនិតផ្សេងពីគេគំនិតជំនឿគំនិតទៅលើនៃអភិនិហាយអាហ្នឹងជាជំនឿបុគ្គលយើងមិនអាចទៅថាឲ្យបានទេឲ្យមនុស្សទៅជឿអាហ្នឹងប៉ុន្តែក៏មានការបោកប្រាស់ច្បាប់ដែរអាឡេខ្ញុំនិយាយអំពីការបោកប្រាស់3ធំធំចុះទី1បោកប្រាស់លុយណាជូណាតប្រទេសកម្ពុជាលុយមិនថាអ្នកក្នុងប្រទេសឬអ្នកក្រៅប្រទេសទេមានទំហំតូចក៏ដោយមានទំហំធំក៏ដោយជាពិសេសពេលដែលលិចទឹកហ្នឹងមនុស្សខ្លះយកលុយទៅចូលទៅដាក់កប់នៅនឹងច្រើនមែនទែនបោកប្រាស់លុយទី1ទី2បំផ្លាញរចនាសម្ព័ន្ធសង្គមបំផ្លាញរចនាសម្ព័ន្ធសង្គមឥឡូវខ្ញុំឲ្យបងប្អូនប្រៀបធៀបមើលបច្ចុប្បន្នរបបហ៊ុនបើកយុទ្ធនាការក្តៅកម្ចាត់ក្មេងទំនើបក្មេងទំនើបគឺពួកនឹងបំផ្លាញសង្គមដោយសារតែវាប្រើគ្រឿងញៀនប៉ុន្តែបើក្មេងទំនើបខ្លះគាត់ប្រើគ្រឿងញៀនទេប៉ុន្តែវាកាប់ចាក់វាអត់ចូលរៀនវាបំផ្លាញអនាគតកម្ពុជាបំផ្លាញខ្លួនឯងណាមិនមែនត្រឹមតែបំផ្លាញខ្លួនឯងទេចំណាកម្មយុវជនណាដែលអត់ចូលរៀនដែលអត់មានសមត្ថភាពមិនមែនបំផ្លាញតែខ្លួនឯងនឹងគ្រួសារបំផ្លាញប្រទេសពលខ្លួនឯងអត់ប្រយោជន៍បើអានឹងវាមានច្រើនមាន1 2 3រហូតដល់មួយលានអ្នកទៅប្រទេសខាតប៉ុន្តែគេភ្លេចគិតរឿងកំវិសនាយើងត្រូវដឹងថាមានយុវជនប្រមាណអ្នកយុវជនប្រមាណអ្នកដែលបោះបង់ចោលការសិក្សាជាពិសេសបងប្អូនកាលពេលទឹកនេះយុវជនខ្មែរយើងនៅកូរ៉េប្រមាណ1,100អ្នកដែលជឿខឹមវិសនាថាទឹកលិចពិភពលោកមានតែចម្ការអាមេរិកមួយអត់លិចហើយបច្ចុប្បន្នណាតើពួកគាត់ដើរដល់ណាហើយតើទឹកលិចហើយឬនៅអានេះខ្ញុំមិនបាច់បកស្រាយទេប៉ុន្តែខ្ញុំយកពីផលនៃការបោកប្រាស់ឃើញវាមានទំហំបំផ្លាញ
វាមិនបំផ្លាញត្រឹមលុយបំផ្លាញសតិអារម្មណ៍ខូចខាតការងារមនុស្សនៅរោគដល់ស្រុកកូរ៉េនៅក្នុងប្រទេសកម្ពុជាតែរដ្ឋមានចំណាត់ការហេតុអីបានជាមិនចាត់មិនស៊ើបអង្កេតចាត់វិធានការបុគ្គលចំណុចទី3ចុងក្រោយគឺការសាបព្រោះវត្តពធមួយដែលមនុស្សវង្វេងសាបព្រោះវត្តពធមួយដែលមនុស្សវង្វេងមានន័យថាមនុស្សចាប់ផ្ដើមក្រឡាប់ចង់បង្កើតតំបន់ឧបគមពួកអាចំការនឹងដូចតំបន់ឧបគមចឹងមនុស្សវង្វេងចាប់ផ្ដើមក្រឡាប់ហ្នឹងអានឹងវាបបាក់ចំសាច់ញាតិបងប្អូនណាដែលមានកូនមិនដឹងបងប្អូនណាដែលមានកូនមានឪពុកមានម្ដាយទៅជ្រុលជឿទៅជ្រុលតាំងអានឹងខ្លោចផ្សារណាដូចបាត់បង់មនុស្សម្នាក់ចឹងណាបងប្អូននៅក្នុងប្រទេសកម្ពុជាមនុស្សកាន់សាសនាផ្សេងផ្សេងមនុស្សជឿកាន់គណៈបកផ្សេងផ្សេងគ្រួសារនៅសบายជាមួយគ្នាណាប៉ុន្តែមនុស្សដែលជឿខឹមវាសនាដូចបាត់បង់មនុស្សម្នាក់ចឹងណាអានឹងដែលមនុស្សចាប់អារម្មណ៍ណាមានពេលខ្លះស្ដាប់សូនតារានិយាយទៅបើដឹងថា Lee Case Me ធ្ងន់ធ្ងរបានដឹងថាជីវិតនៃការផ្លូវច្បាប់ទៅបណ្ដំទៀតទៅបងប្អូនរីដាគ្រួសារខ្ញុំសាច់ញាតិខ្ញុំគណៈបកចម្រោះឬវាជីវិតទៅគណៈបកប្រជាជនអត់មានអីទេបងប្អូនមិនចឹងបងប្អូនខ្លះឪពុកម្ដាយអ្នកនៅក្រៅប្រទេសក្នុងប្រទេសក្តៅនៅស្រុកខ្មែរហ្នឹងមែនទេយើងកុំនិយាយអំពីការរើសអើងកូនកូនហ្នឹងឆាន់តាក់ផ្សេងឪពុកម្ដាយឆាន់តាក់គណៈបកច្បុកច្បល់គ្នាប៉ុន្តែមានអារម្មណ៍ថាអត់មានអីគ្នាទេគ្រាន់តែគណៈបកផ្សេងគ្នាអ្នកខ្លះក្រុមគ្រួសារទៅអ្នកខ្លះទៅកូនកូនទៅរៀនទៅអីទៅឆ្ងាយអ្នកខ្លះទៅជឿសាសនាផ្សេងទៅអ្នកខ្លះនៅកាន់ពុទ្ធសាសនាទៅអត់មានអីទេបើនៅស្រុកប្រាំងនេះចឹងដែរប៉ុន្តែបងប្អូនត្រូវគិតថាអានឹងគឺជាហៅថាគេហៅសតិអារម្មណ៍សង្គមមួយដែលគាត់បានគិតដល់រត់គេគិតថានៅស្រុកនេះគេមានអាមិនពីពេទ្យចិត្តសាស្ត្រគេគិតទៅណាគេគិតទៅណាបងប្អូននៅក្នុងប្រទេសកម្ពុជាអ្នកដែលកាន់សាសនាផ្សេងៗក្នុងគ្រួសារមួយអ្នកខ្លះតែជឿគ្រឹះសាសនាអ្នកខ្លះជឿពុទ្ធសាសនាអ្នកខ្លះជឿសាសនាឯផ្សេងហ្នឹងទៅសាសនាចិនហ្នឹងទៅអត់អីនោះនៅជាមួយគ្នាបានដល់សុខដុមរមនាមានបញ្ហាអីចឹងនេះ reliable driver ប៉ុន្តែបើនៅក្នុងសមាជិកក្រុមគ្រួសារហ្នឹងមាននរណាម្នាក់គ្រប់គ្រងខឹមវាសនាណាគឺស្មើនឹងបាត់មនុស្សម្នាក់ស្មើនឹងបាត់មនុស្សម្នាក់ងួនណាហើយបង្កើតការឈឺចាប់ពេញគ្រួសារឈឺចាប់ដោយអត់មានសម្លេងឈឺចាប់ដោយអត់មានការវាយដំឈឺចាប់ដោយអត់មានអីទេអាហ្នឹងហើយដែលរដ្ឋតួនាទីរបស់រដ្ឋគេត្រូវតែយកចិត្តទុកដាក់ថែរក្សាសុខកម្មាលភាពសង្គមបងប្អូនសុខកម្មាលភាពសង្គមមិនមែនតែសុខភាពទេផ្លូវចិត្តផ្លូវចិត្តគេថែរក្សាស្មើគ្នាអញ្ចឹងបានជានៅស្រុកហ្នឹងគេមានប្រទេសជឿនលឿនកាន់តែជឿនលឿនហ្នឹងគេមានការងារគេមានថ្ងៃឈប់សម្រាកគេមានពេទ្យចិត្តសាស្ត្រគេមានការដើរដៅលំហែគេមានអ្នកទៅទៅជែកលេងអញ្ចឹងទៅអានេះណាបងប្អូនគឺគ្រោះថ្នាក់ណាស់មែនទេនៅមានពីខលមកតែមិនលើកទេអញ្ចឹងសរុបសេចក្តីមកចំណុចមួយដែលមនុស្សមើលរំលងមិនសូវចាប់អារម្មណ៍ក្រៅពីអុកញ៉ាអ្នកដែលបោកប្រាស់ដល់ធំក្រៅតែពីអុកញ៉ាក្រៅពី ICC CIC ក្រៅពីក្រុមហ៊ុនភូមិខ្មែរគឺខឹមវាសនាជាអ្នកដែលធ្វើឈួតឡប់ហើយធ្វើជាលេលើរួចផុតពីសំណាញ់ច្បាប់និងមានទ្រព្យសម្បត្តិមានឡានមានដីមានចំការមានលុយដែលកើតចេញអំពីការបោកប្រាស់ហើយបំផ្លាញសតិអារម្មណ៍មនុស្សមួយចំនួនឧទាហរណ៍ដូចគាត់និយាយទឹកលិចអញ្ចឹងប៉ុន្តែហ៊ុនសែនណាដូចតែខ្ញុំថាអញ្ចឹងទាល់តែប៉ះគាត់ប៉ះប្រទេសជាតិអត់បញ្ហាទេទី2
និយាយចូលអបញ៉ាម្ដងអានេះខ្ញុំនិយាយអំពីខ្ញុំគ្រាន់តែចង់រំលឹកមួយដែលបងប្អូនមើលឲ្យដឹងណាដែលបងប្អូនមើលឲ្យដឹងថាជន់បោកប្រាស់ដែលមានទំហំស្មើលើសអបញ៉ាផងប៉ុន្តែដោយសារមនុស្សនេះមានល្បិចឃើញស្គួតមនុស្សវាចេះតែរុញខ្លួនរុញខ្លួនសូមរានិយាយចូលលើយុតិធម៌យុតិធម៌យុតិធម៌ហើយខ្ញុំការពារមនុស្សស្រោតត្រង់នេះមនុស្សនេះទោះជាមនុស្សដែលចាញ់បោកគឹមវិសនានឹងមកជេរទៅចោលសូនតារាក៏ដោយខ្ញុំថាជេរទៅអីទេព្រោះដូចខ្ញុំនិយាយចឹងក្មេងអាយុ2ឆ្នាំទូរនីតិរបស់ខ្ញុំត្រូវតែចិញ្ចឹមវាត្រូវតែបេះថ្លៃឈើឲ្យទឹកវាផឹកមិនខ្វល់ឲ្យវាយំមិនខ្វល់ឲ្យយករំបបពុកខ្ញុំអានឹងជាគុណធម៌ពិតប្រាកដហើយការបោកប្រាស់ណាបងប្អូនមនុស្សដែលអស់អញអស់អញមែនគេទៅកើនលុយអស់អញមែនទៅកើនទ្រព្យនេះអប់រំមនុស្សឲ្យណែលះបង់អាត្មានិយមប៉ុន្តែលះបង់អាគេលះបង់ហើយលះបានបានលើលុយសឹងតែទិញភ្នំមាសភ្នំពេជ្រទេបងប្អូនសឹងតែច្រើនណាយើងអាចមិនអាចកណនីបានណាគ្រោះថ្នាក់ណាស់បងប្អូនប៉ុន្តែវាអត់គ្រោះថ្នាក់ដល់ហ៊ុនសែនអុកញ៉ាសវណ្ណីឌួងមុននឹងខ្ញុំចូលទៅដល់ទូរ៉េនខ្ញុំនិយាយ2-3នាទីសំណួរនេះជាសំណួរលោយុទ្ធឆ្លុះបញ្ចាំងអំពីតក្កភាពសង្គមតើអុកញ៉ាបច្ចុប្បន្នគិតតកខ្លៃជាអុកញ៉ាឬអុកញ៉ាខ្លៃជាគិតតកចាំទីតើពីរនឹងមួយណាសាហាវជាងចង់ដឹងបញ្ញាកូនសិស្សសូនតារាបន្តិចខមមិនលេខ1និងលេខ2លេខ1ម៉េចដលីអ៊ុយលេខ1តើអុកញ៉ាស្រុកខ្មែរគិតតកខ្លៃជាអុកញ៉ាឬលេខ2អុកញ៉ាខ្លៃជាគិតតកសំណួរតើលេខ1និងលេខ2មួយណាសាហាវជាងណែអាថងទីថងលេខ2បាលក្ស្មីលេខ1នីសេងលេខ1សាមូអែសំអ៊ុយញ៉ែលលេខ1អាសំណាងរិទ្ធណាអាអរិយយោមួយសាហាវជាងសាហាវជាងមានមិនសាហាវទាំងពីរគេដឹងតាសាហាវទាំងពីរវាមានសាហាវជាងវាមានស្អាតវាមានស្អាតទាំងពីរដូចបងកញ្ញាណាបងប្អូនណាទាំងពីរណាទាំងពីរមិនគេដឹងអាសាហាវនឹងគេថាអាណាសាហាវជាងគ្រូម៉ង់តូលេខ1បាទរុសអាដារុងលេខ1ណយណាក់លេខ2អ៊ុំសុភីលេខ2ស្រីនាងលេខ2ស៊ីសវ័តវរៈជាតិលេខ1ថនវុធីលេខ1ឈឹមស៊ីណាក់លេខ1អ៊ុំណាក់លេខ1សំណាងកែវដូចគ្នាសូនបន្ទុកណាថាដូចគ្នាសូនបន្ទុកគេដឹងហើយគេថាសាហាវហើយគេថាអាណាសាហាវជាងសាហាវដូចគ្នានេះគឺវាសាហាវហើយមែនទេអារឺយកមួយបាទគ្រីស្ទីណាកាំងសុខេងអាម៉ាន់គីគីងសូនបន្ទុកណានិយាយឲ្យទៅប្រតិបត្តិអ SVR លោកសំរៈបិទមាសបាទលេខ1សាហាវជាងខ្ញុំនិយាយនេះមិនបាច់ទៅបកស្រាយទេលេខ1សាហាវជាងត្រូវហើយអ្នកជំនាញបងប្អូនកូនសិស្សសូនរាក់ 99.9% ឆ្លើយត្រូវយកលេខ1អ្នកយកលេខ1ត្រូវគិតតកខ្លាយជាអុកញ៉ាមានន័យថាម៉េចអុកញ៉ាខ្លាយជាគិតតកវាសាហាវវាត្រូវសាហាវប៉ុន្តែអ្នកនោះណាគិតតកដោយចៃដន្យដោយសារកំហឹងណាដោយសារវិបត្តិគ្រូសាមានអ្នកខ្លះមានវិបត្តិប្រពន្ធបាញ់ប្រពន្ធខ្លួនឯងចឹងទៅគាត់មិនមែនមានដោយសារគិតតកគឺគាត់មានហើយប៉ុន្តែដោយសារតែចិត្តសាហាវរបស់គាត់ហ្នឹង
មកឆាវលងីលងើតាសីឡាមោបាំងលងិតមុខហ្នឹងនាំឲ្យគាត់ខ្លាយជាឃាតកោមនុស្សអាចខ្លាយជាឃាតកោគ្រប់មិនថាមនុស្សល្អដែលយើងមើលស្មានមិនត្រូវជុំកៅនៅក្នុងភូមិក្នុងស្រុកយើងធ្លាប់តែស្គាល់ថាអ្នកហ្នឹងជាមនុស្សល្អស្រស់សត្វតែខ្លាយជាឃាតកោដោយសារលក្ខណៈមួយអញ្ចឹងវាសាហាវប៉ុន្តែវាមិនមែនជាឫសគល់នៃមហន្តរាយទេ Kevin Kekem លេខ1សាហាវណាឃាតកោខ្លាយជាអុកញ៉ាមានន័យថាម៉េចមានន័យថាពួកគេមានលុយដោយសារទុច្ចរិតពួកគេមានលុយដោយសារតែសម្លាប់ពួកគេមានលុយដោយសារតែប្លន់ណាពួកគេមានលុយដោយសារតែឃាតកម្មដោយសារតែការសម្លាប់ការប្លន់ការលួចនឹងហើយទៅធ្វើឲ្យគេខ្លាយជាអុកញ៉ាដល់តែអុកញ៉ាខ្លាយជាឃាតករមានន័យថាជួនកាលគាត់ជាមនុស្សល្អទេអានេះវាចង់និយាយចេះមែនទេពីមុនមកជាមនុស្សល្អទេប៉ុន្តែដោយសារវាឈួតមកពេលណាមួយវាខ្លាយជាឃាតករឥឡូវយើងចោទសួរវិញបើយោងតាមអេងចៃទៀងអុកញ៉ាតើស្ទើរតែទាំងអស់នៅក្នុងប្រទេសកម្ពុជាសុទ្ធតែជាអ្នករកស៊ីទុច្ចរិតលុបជាតិជាមួយពួកប្រជាបយងតាមម៉ែនកំសែងអុកញ៉ាមាន2ប្រភេទអុកញ៉ាបោកនិងអុកញ៉ាបាញ់បយងតាមបងប្អូនខ្ញុំទុកឲ្យបងប្អូនឆ្លើយតើនៅក្នុងប្រទេសកម្ពុជាអាលេខ1ឬអាលេខ2មានច្រើនជាងអាលេខ1មានន័យថាមនុស្សទុច្ចរិតសាហាវព្រៃផ្សៃคลายទៅជាអុកញ៉ាដោយសារតែទុច្ចរិតសហៅប្រៃផ្សៃលួចឆក់ប្លន់លក់កាត់សម្លាប់ទើបមានលុយច្រើនខ្លាយជាអុកញ៉ានិងមួយទៀតអុកញ៉ាខ្លាយជាឃាតកោសុធីនៅក្នុងប្រទេសកម្ពុជាជាបញ្ញាតើអាមួយណាច្រើនជាងអាទី1ឬអាទី2អានឹងខ្ញុំទុកឲ្យបងប្អូនឆ្លើយតិចចុះសុភ័ណ្ឌមាសសួងឈៀនមែនទេខ្ញុំមិនទៅចេះជាងបងប្អូនទេប៉ុន្តែយើងមើលសង្គមយើងប្រៀបធៀបអុកញ៉ាបច្ចុប្បន្ននិងអុកញ៉ាពីដើមដោយពាក្យពីរម៉ាត់ឲ្យច្បាស់អុកញ៉ាពីដើមបងប្អូនឮពាក្យហ្នឹងណា Kevin Kekem ល្អគឺគួរឲ្យគោរពអុកញ៉ាបច្ចុប្បន្នគួរឲ្យខ្លាចតើមនុស្សដែលខ្លាចមនុស្សគួរឲ្យគោរពទេអត់ទេហេតុអីបានគេខ្លាចអុកញ៉ាពីព្រោះតែវាទុច្ចរិតទុច្ចរិតនឹងអ្វីឃាតករនឹងខ្ញុំមិនសំដៅទៅលើតែការសម្លាប់មនុស្សទេដូចខ្ញុំនិយាយមិនមែនទុច្ចរិតលោកអ្នកខ្លះមានដោយសារគ្រឿងញៀនអ្នកខ្លះមានដោយសារលុបទ្រព្យសម្បត្តិប្រទេសជាតិអ្នកខ្លះមានដោយសារលុបទលេទ្រព្យសម្បត្តិប្រទេសជាតិវាកើតមកមានទលេកើតពីពោះម៉ែវាមកផងវាកើតមកដោយតែក្លាសអដូចជាណៃលីដូចជាលាវចៅតាមែននេះដូចជាគ្រីស្ទីណាកាំងឯដដែលដូចជាសូនតារាដូចបងណុបអីទៅមានដូចស្អីប៉ុន្តែហេតុអីមកពួកនឹងមានមិនមានដោយសារដូចប៊ីលហ្គេតគេមានសមត្ថភាពគេបង្កើតសូហ្វវែរមែននេះវិនដូអញ្ចឹងទៅរ៉ាវេឌីស៊ីសវ៉ាត់ដូច Mark Zuckerberg គេមានដោយសារគេមានផលិតផលផលិតផលដូចជានៅ Facebook មែនទេអូដូចជានៅ Elon Musk គេមានដោយសារគេបង្កើតឡានអគ្គិសនីគេជាអ្នករកឃើញអីមួយហ៎ដូចថាបាក់ណាណូនៅក្នុងប្រទេសបារាំងមហាសេដ្ឋីមួយនៅពិភពលោកគឺមានដោយសារគេមានក្រុមហ៊ុនសំអាងលក់ផលិតផលម៉ូតម៉ាក់នៅកបោកទឹកអប់ឬក៏នេះម៉ាក់អីលំបីរាប់ម៉ឺនរាប់លានដុល្លារអាហ្នឹងគឺវាមានអាហ្នឹងអញ្ចឹងទៅខ្មែរក្រុមហ៊ុនមួយមួយនេះខ្លៃអុកញ៉ានោះវាសារអីស្រុកនោះប៉ុណ្ណឹងបើមិនពុះប្រទេសជាតិលក់ហើយអាពុះប្រទេសជាតិលក់ហ្នឹងហើយយើងហៅទុច្ចរិតអាទុច្ចរិតហ្នឹងហើយយើងហៅថាឃាតកោបងប្អូន
ឃាតករហ្នឹងគឺជាឃាតករសេដ្ឋកិច្ចឥឡូវយើងរាប់មើលតើអុកញ៉ាប្រមាណដែលមានដោយសារតែសមត្ថភាពខ្លួនឯងមិនមែនមានដោយសារតែពុះប្រទេសជាតិលោកឥឡូវយើងមើលមហាសេដ្ឋីចេកម៉ាអង់គ្លេសគឺមានដោយសារតែមែនទេតំណែងអនឡាញទី1របស់គាត់មនុស្សជុំវិញពិភពលោកណែអ្នកដែលមានអត់ប្រភពអ្នកដែលសុខសុខក្លាយអុកញ៉ាហ្មងណាក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាមានប្រមាណណែអញ្ចឹងបានជាសន្តរាចោតជាសំណួរឯងសួរថាតើនៅក្នុងប្រទេសកម្ពុជាជាអុកញ៉ាមួយណាច្រើនជាងធីតាម៉ាតាំងទី1ឃាតករក្លាយអុកញ៉ាមានន័យថាមនុស្សរកស៊ីទុច្ចរិតលួចឆក់ប្លន់លក់ប្រទេសជាតិកាប់សម្លាប់សហាយប្រេងផ្សៃមានលុយដោយសារតែទង្វើប្រេងផ្សៃនឹងខ្លាយជាអុកញ៉ាទី2មនុស្សអុកញ៉ាខ្លាយជាកេតកោអានេះវាមិនសូវធ្ងន់ទេបើរឿងសហាយវិញនេះត្រូវមានទុះបើថាធ្វើខុសត្រូវមានទុះយើងអត់ប្រសើរទេអញ្ចឹងចម្លើយបងប្អូនឆ្លើយច្បាស់ក្នុងចិត្តហើយខ្ញុំមិនចាំបាច់ឆ្លើយថាមួយណាទេបាទនេះទុកឲ្យបងប្អូនឆ្លើយពីព្រោះអត់មានតិន្ន័យណាសិក្សាស្រាវជ្រាវថាអាណាវាច្រើនជាងគាត់ថាយើងឲ្យនិយមន័យទុកឲ្យបងប្អូនរើសទៅឲ្យមហាជនជីវីនិឆ័យឬប្រជាធិបតេយ្យតើនៅប្រទេសកម្ពុជាឃាតករទុច្ចរិតអ្នករកស៊ីលួចលក់ឆក់ប្លន់ប្រទេសជាតិខ្លាយជាអុកញ៉ាឬក៏អុកញ៉ាខ្លាយជាឃាតករប្រិយចំណិត